بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله كتنا لله سوم لو يوم في مسألة تال ديجي أم في كاواسيات أو كبور نو نون كبور نابوي هاي نن كا نوم مجد تنفي دمبان دا كوسلاب تكن تي كالاي نابوي دال مين كاواسيات ជា ឃើញ ហើយ ថា ជា ធម្មតា មនុស្ស ម្នាក់ ម្នាក់ ពេល ដែល មុន ស្លាប់ នេះ គឺ តែង តែ ចង់ បាន ឲ្យ ខ្លួន នឹង គឺ កបោត កន្លែង ណា ដែល ល្អ ដែល យល់ ឃើញ ថា ល្អ ទៅ ណា ឬ ក៏ កថាង ភូមិ នេះ ឬ ក៏ តំបន់ នេះ កន្លែង នេះ កបោត នេះ ចង់ ណា ឲ្យ ខ្លួន បាន នៅ កន្លែង នឹង អញ្ចឹង ការ យល់ ឃើញ អញ្ចឹង ណា អញ្ចឹង នេះ ជា មសអាឡាស់ មួយ អញ្ចឹង ឧលមា បាន ពន្យល់ ប្រាប់ ថា đôi chia ibn Munzir quan ban để dạy thà chia ca pro sa cứ mà dắt đại bồ lang nơi phum na sok na cái lại na nút cứ trâu của bốt nơi của bốt đại tinu hai ruột càng nghe ní cứ tăng phi sa mai nabi yung muhammad sallam ok ai nương ulama tu tư cứ yul khơi thà tùng vơ ní chứ tùng vơ đã có bay thưa được như ai chứ miền đây thà Prosan ba bokol mane akot bolang ne kalai na ai mean no islam jeung neu ti nu hoi chit kalai da kot bolang nu riep cham da phno nung teu a ni keu che asal daem dael tamreu oy neak muslim ni keu trou thua doch neh pro da sa ka leuk laeng roba ulama tha vi che kech ka muoy tang pi samai nabi mok rohot to to mok keu taeng te thua doch neh ai Contact person ba nơ knong phum srok nu rư nơ knong tomban nu vi mien kubot tran hai mayat ni mun ne kot slap kot ban vasiyat tha person ye kot slap som yok mayat bo kot ni tau kubot kubot na muay knong chomnao mana kubot tngah nu knong kanai bo vi mien kubot tran kalai chang na tu tha ta vasiyat bo kot ni jeung trou yo ma anuvat ni ko ot មាន ន័យ ថា ប្រសិន បើ គាត់ បូឡាំង តើ យើង ត្រូវ យក គាត់ ទៅ ដាក់ កបោត តើ កបោត ដែល គាត់ បាន វសិយ័ត សុំ ថា ពេល ដែល គាត់ ស្លាប់ ឬ ក៏ អ្នក ខ្លះ គាត់ វសិយ័ត 5 ផ្ញើ កូន ចៅ របស់ គាត់ ឬ ក៏ សាច់ញាតិ របស់ គាត់ ថា របស់ គាត់ ស្លាប់ សុំ យក គាត់ ទៅ ដាក់ កបោត នេះ មួយ តើ យើង គប 3 អនុវត្ត តាម វសិយ័ត របស់ គាត់ ឬ ក៏ អត់ នៅ ក្នុង ចំណុច នេះ មាន ការ លើក ឡើង របស់ អ៊ូឡាម៉ា ថា វសិយ័ត របស់ គាត់ ត្រូវ ថា អនុវត្ត ប្រសិន បើ វិញ មានប៉ះពាល់ មានផល ប៉ះពាល់ នៅ ក្នុង លក្ខណៈ ច្បាប់ អ៊ីស្លាម ទេ ឬ ក៏ វា មិន នាំ ឲ្យ មាន មុដារ៉ាត់ ដល់ មយ្យិត ឬ ក៏ មាន មុដារ៉ាត់ ដល់ អ្នក រស់ ចង់ និយាយ ថា ពាក្យ ថា បើសិន ជា វា មិន ផ្ទុយ ពី ច្បាប់ អ៊ីស្លាម ទេ ឧទាហរណ៍ ថា កបោត កន្លែង នោះ សិតតែ កបោត ដែល គេ តម្រូវ ឲ្យ ឬ ក៏ កបោត សុទ្ធ តែ អ្នក អ៊ីស្លាម មាន ន័យ ថា អ្នក អ៊ីស្លាម ត្រូវ ដាក់ កបោត កន្លែង អ្នក អ៊ីស្លាម មិន មាន ការ ប្រឡូក ប្រឡំ អី ទេ ឬ ក៏ ខុស ចំណុច ណា មួយ នៅ ក្នុង ច្បាប់ សាសនា អ៊ីស្លាម អា នោះ យើងអាច អនុវត្ត តាម វសិយ័ត របស់ គាត់ បាន ហើយ ចំណុច ទី 1 ចំណុច ទី 2 ក៏ លើក ឡើង ថា ប្រសិន បើ វា មិន មាន មុដារ៉ាត់ ដល់ មយ្យិត ចង់ និយាយ ថា កបោត ខ្លះ ដែល គាត់ វសិយ័ត នេះ វា នៅ ឆ្ងាយ ប្រសិន បើ តម្រាំ យក មយ្យិត នេះ ទៅ ដល់ កន្លែង នោះ វា ធ្វើ ឲ្យ មយ្យិត នេះ មាន ការ ប្រែ ប្រួល យូរ ឬ ក៏ vì miên mùa đó rất mà đó mà dẫn đến đó nè nó ruột nè đại tàu điệp chậm u thơ là của vua đại con chồng nắng với ngày hới của bạn không cá say xả sọc từ u thơ là tôi cho ông cắt đồng quan của bạn trên môi trường phi trong việc vừa ơi lục bạn đồng nè đại đố nè nhưng không cả đây nắng mình ai ăn vật tám và sự dân được bảo vệ bản thì nhưng lúc ra tay vì ở phá phôi chúng tôi chúng ở đi anh đang chấm nhưng của vua cái này nè đại con và sự dân tại bờ miền phôi phá phôi គឺมันอนุญาตឲ្យយើងអនុវត្តតាមវសិយ័តរបស់គាត់បានទេនេះចំណុចដែលឧលមាលើកឡើងមានគិសុអ៊ីម៉ាមអាហ្មាត់រ៉ហីមហុលឡោះអំពីបរិះម្នាក់តែគាត់វសិយ័តថាឲ្យគេកបោតគាត់នេះនៅក្នុងផ្ទះរបស់គាត់ពេលដែលគាត់ស្លាប់សូមឲ្យអ្នកដែលនៅក្រោយនេះទៅយកមយ្យិតរបស់គាត់ទៅកបោតនៅក្នុងផ្ទះរបស់គាត់
ពេលនោះអ៊ីម៉ាមអាម៉ាត់បាននិយាយថាមិនត្រូវធ្វើអញ្ចឹងទេគឺត្រូវតែយុទ្ធហ្វាន់ហ្វីលម៉ាកោអ៊ីបរីម៉ាអ៊ុលមូស្លីមីនពេលនេះត្រូវយកអាយ៉ាត់នេះទៅដាក់ក្នុងកូបតជាមួយអ្នកមូស្លីមទៅវ៉ាអ៊ីណដាហ្វណាហ្វីដារីហ៊អដរ៉ាប៊ីលវ៉ារ៉ាតាអ៊ីម៉ាមអាម៉ាត់បានបន្ថែមណាពីព្រោះថាបើសិនជាយើងយកអាយ៉ាត់គាត់នេះទៅបញ្ចុះនៅក្នុងផ្ទះរបស់គាត់តាមវាសញ្ញត្តិរបស់គាត់ណាគឺវាប៉ះពាល់ដល់មរតកព្រោះបុគ្គលម្នាក់ដែលបម្លាំងទៅអាណាចក្រកម្មសិទ្ធិរបស់គាត់វាធ្លាក់មកលើមរតកហើយចឹងកន្លែងណាគោដាក់កបោដាក់មយិតហើយនោះវាទៅជាកបោនោះវាទៅជាកម្មសិទ្ធិរបស់មយិតហ្នឹងអត់មានណាប៉ះពាល់បានទេចឹងពេលហ្នឹងវាប៉ះពាល់ដល់អ្នកដែលទទួលមរតករឿងដីទាំងអស់នេះឬក៏ផ្ទះទាំងអស់នេះវាខ្លាយទៅជាមរតករបស់អ្នកនោះកាលណាដាក់មយិតហើយមិនអាចធ្វើអីបានទេចឹងបានអ៊ីម៉ាមអាហ្មាត់យើងមើលកន្លែងនេះដែលគាត់ឆ្លើយនេះមានន័យថាពិតមែនតែវាសយ័តប៉ុន្តែវាសយ័តនេះវានាំឲ្យប៉ះពាល់ចឹងមិនអាចអនុវត្តតាមវាសយ័តនេះទេដាច់ខាត